សួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់មកជួបជាមួយនឹងអេដមីនប៉ាតសាជាថ្មីជាមួយនឹងឃ្លីបវីដេអូថ្មីមួយទៀតផងដែរហើយនៅក្នុងថ្ងៃនេះអេដមីននឹងធ្វើការសម្រាយនៅសាច់រឿងមួយដែលមានចំណងជើងថាចូលហើយបើចង់នឹងថាសាច់រឿងរបស់យើងនឹងតើជាយ៉ាងណាតាមដានទស្សនាជាមួយនឹងអេដមីនទាំងអស់គ្នាដូចតទៅដើមសាច់រឿងមកហ្នឹងយើងមកជួបជាមួយនឹងបងសង្ហារបស់យើងដែលគាត់មានឈ្មោះថាចូលហើយរាល់ថ្ងៃហ្នឹងបងចូលរបស់យើងហ្នឹងគាត់មានការងារមួយដែលជាការងារកំចាត់ដើមឈើផ្សេងៗដែលគេជួលមកកាន់គាត់អញ្ចឹងណាហើយនៅពេលដែលគាត់កំពុងតែធ្វើការហ្នឹងក៏មានភ្លៀងធ្លាក់មកយ៉ាងខ្លាំងពេលនោះទូរបស់យើងគាត់ក៏បានបើកឡានរបស់គាត់ហ្នឹងជូនមិត្តភ័ក្តិរបស់គាត់ត្រឡប់ទៅវិញហើយទូរបស់យើងហ្នឹងគឺពិតជាជួចចិត្តនៅក្នុងការផឹកស្រាខ្លាំងមែនទែនហើយថ្ងៃស្អែកឡានហ្នឹងបងចូលរបស់យើងហ្នឹងគាត់ក៏មកធ្វើការបន្តទៀតហើយនៅពេលនោះហ្នឹងអ្នកទាំងអស់គ្នាហ្នឹងក៏បានជួបជាមួយនឹងពូមួយក្បាលហើយបងសង្ហារបស់យើងហ្នឹងគឺពិតជាសាហាវខ្លាំងមែនទែនអ្នកទាំងអស់គ្នាគាត់អាចចាប់ពូមួយក្បាលហ្នឹងដោយសុយភីពេលនោះហ្នឹងក្មេងប្រុសម្នាក់ដែលមានឈ្មោះថាកេរីហ្នឹងគាត់ក៏បានដើរមកហើយគាត់ក៏បាននិយាយថាខ្ញុំសុំមើលពស់ហ្នឹងបន្តិចមកពូចូលគាត់ក៏បាននិយាយថាពស់ហ្នឹងវាមានពឹសខ្លាំងណាស់បើបើសិនជាប៉ះចកូនវាទៅបន្តិចហ្នឹងប្រកបជាងាប់ជាជាមិនខានហើយទូប្រុសរបស់យើងហ្នឹងហាមិនឲ្យគេសម្លាប់ពស់មួយក្បាលហ្នឹងទេគាត់ក៏បានលែងវាចូលក្នុងព្រៃវិញទៅក្រោយមកទៀតហ្នឹងកេរីហ្នឹងគាត់ក៏បានមកនិយាយជាមួយនឹងទូប្រុសរបស់យើងដោយគាត់បានសួរទៅកាន់បងសង្ហារបស់យើងថាហេតុអីបានជាពូធ្វើការងារកាត់ដើមឈើទាំងអស់ហ្នឹងចូលគាត់ក៏បាននិយាយប្រាប់ទៅកាន់កេរីថាដោយសារតែគាត់ហ្នឹងបានទទួលលុយពីគេហើយគេហ្នឹងជួយឲ្យគាត់មកកាត់ដើមឈើទាំងអស់ហ្នឹងចោលអញ្ចឹងណាហើយគេនឹងធ្វើការដាំដើមឈើធំៗប្រភេទផ្សេងទៀតហ្នឹងជំនួសវិញកេរីនៅក្នុងពេលនោះគាត់ក៏បានសួរទៅកាន់ចូលថាអូចពូឯងមានការងារឲ្យខ្ញុំធ្វើអត់ពូខ្ញុំទើបចូលមកនៅកន្លែងនេះអត់មានការងារធ្វើទេឥឡូវហ្នឹងក៏ចិត្តអស់ស៊ីដែរទូប្រុសរបស់យើងគាត់ក៏បាននិយាយទៅកាន់កេរីថាបើសិនជាចង់ធ្វើការហ្នឹងត្រូវឲ្យហេតផលគាត់មួយហើយគាត់ទុកពេលវេលាត្រឹមតែ47វិនាទីតែប៉ុណ្ណោះហើយកេរីនៅក្នុងពេលនោះហ្នឹងគាត់ក៏បានប្រាប់ពីការងារមួយចំនួនដែលគាត់ធ្លាប់ធ្វើនៅក្នុងព្រៃកាលពីមុនហើយទូប្រុសរបស់យើងហ្នឹងគាត់ក៏បានយល់ព្រមទទួលកេរីនឹងឲ្យចូលធ្វើការជាមួយគាត់តែម្ដងក្រោយមកទៀតហ្នឹងកេរីនឹងគាត់ក៏បានមកជួបជាមួយនឹងបងវ៉ាន់តាម្នាក់ដោយបងវ៉ាន់តាម្នាក់ហ្នឹងគាត់គឺជាអ្នកបញ្ជាកេរីនឹងធ្វើការនឹងឯងហើយគាត់ក៏បានប្រាប់ពីរបៀបធ្វើការងារផ្សេងៗទៅកាន់កេរីរបស់យើងមិនតែប៉ុណ្ណោះបងវ៉ាន់តាគាត់ក៏បានប្រាប់ទៅកាន់កេរីថាបងចូគឺជាមនុស្សម្នាក់ដែលចូលចិត្តភាពស្មោះត្រង់ខ្លាំងមែនទែននៅពេលដែលនិយាយជាមួយគាត់ហាមកុហកគាត់ឲ្យសោះដោយសារតែគាត់នឹងមានបទពិសោធន៍ខ្លាំងមែនទែនបើមិនយើងនិយាយកុហកគាត់ប្រកាសជាដឹងហើយមួយវិធីនេះការងារដែលគាត់យកចិត្តទុកដាក់ហ្នឹងគឺហាមនិយាយជាមួយគាត់អោនមុខទៅខាងក្រោមលក្ខណៈថាត្រូវមើលភ្នែកគាត់អីចឹងណាហើយថ្ងៃបន្តមកទៀតហ្នឹងគឺជាថ្ងៃដែលកេរីនឹងត្រូវបានបាក់លុយហើយទូប្រុសរបស់យើងហ្នឹងគាត់ក៏បានហុចលុយមួយចំនួនទៅឲ្យកេរីហើយបងកេរីរបស់យើងក៏តែបានលុយមកភ្លាមហ្នឹងគាត់ក៏បានបញ្ញាបញ្ញារត់រលូប៉ានឹងរបស់គាត់ភ្លាមហើយក៏ប្រាប់ទៅកាន់អ្នកទាំងពីរថាគាត់មានការងារធ្វើហើយហើយបើមិនជិះមើលទៅតាមសភាពផ្ទះរបស់កេរីហ្នឹងគឺពិតជាវេទនាដូចជាអេដមីនប៉ានចឹងហើយថ្ងៃស្អែកឡានហ្នឹងទូប្រុសរបស់យើងគាត់ក៏បានចូលមកក្នុងកន្លែងហាងលុយអីវ៉ាន់មួយកន្លែងពេលនោះគាត់ក៏បានជួបជាមួយនឹងបងមុខចាំម្នាក់ទៀតដែលគាត់មានឈ្មោះថាបងវីវហើយបើតាមមើលទៅមុខគាត់ហ្នឹងដូចជាខឹងទូប្រុសរបស់យើងខ្លាំងមែនទែនត្រឡប់មកទៀតទូប្រុសរបស់យើងគាត់ក៏បានមកជួបជាមួយនឹងម្ចាស់ហាងដែលមានឈ្មោះថាចនហើយក៏បានទិញអីវ៉ាន់មួយចំនួនផងដែរប៉ុន្តែនៅពេលដែលទូប្រុសរបស់យើងក៏ដើរចេញមកខាងក្រៅវិញហ្នឹងអាប៉ែវីវនោះក៏បានបាញ់ទូប្រុសរបស់យើងមកក្របហាងបងសង្ហារបស់យើងគ្រាន់តែត្រូវមកក្របភ្លាមហ្នឹងគាត់ក៏បានបញ្ញាបញ្ញាទៅយកកំភ្លើងរបស់គាត់បាញ់តតាំងជាមួយនឹងអាប៉ែវីវនឹងភ្លាមប៉ុន្តែមានណាអ្នកនរអគ្នាអាប៉ែវីវនោះគាត់ក៏បានបើកឡានគេចចេញពីកន្លែងមួយនឹងបានសម្រេចទៅត្រឡប់មកទៀតគាត់ក៏បានយកកំភ្លើងរបស់គាត់ហ្នឹងមកបោះចូលទៅក្នុងស្ទឹងពេលនោះហ្នឹងកេរីនឹងគាត់ក៏បានដើរមកឃើញល្មមហើយគាត់ក៏បានសួរទៅកាន់បងមុខកញ្ចាំងថាហេតុអីបានជាបងបោះកំភ្លើងចោលអញ្ចឹងអាប៉ែមុខកញ្ចាំងហ្នឹងគាត់ក៏បាននិយាយថាឯងមើលមុខអញដោយសារតែកំភ្លើងហ្នឹងគេវែកចិត្តងាប់អុយឯងមកកន្លែងនេះធ្វើអីចានិយាយជាប់ភ្លាមហ្នឹងគាត់ក៏បានធ្វើការច្បាច់កកេរីរបស់យើងហើយបងកេរីនៅក្នុងពេលនោះហ្នឹងគឺពិតជាខឹងខ្លាំងមែនទែនគាត់ក៏បានវាយតតាំងជាមួយនឹងអាប៉ែវីនឹងប្រមាណដៃទៅហើយនៅពេលដែលគាត់បានតមដៃពីដៃកដាមុខហើយហ្នឹងគាត់ក៏បានងើបដើរចេញពីកន្លែងហ្នឹងជាមួយនឹងលោកប៉ារបស់គាត់ទៅវិញតែម្ដងហើយថ្ងៃច័ន្ទហ្នឹងក៏បានមកដល់ពេលនេះហ្នឹងទូប្រុសរបស់យើងគាត់ក៏បានមកធ្វើការដូចជាធម្មតាអញ្ចឹងហើយនៅក្នុងថ្ងៃនេះហ្នឹងកេរីហ្នឹងគាត់ក៏បាននាំលោកប៉ារបស់គាត់មកជាមួយផងដែរប៉ុន្តែលោកប៉ារបស់កេរីហ្នឹងគឺពិតជាខ្ជិលខ្លាំងមែនទែនអ្នកទាំងអស់គ្នាគិតតែពីលួចទៅផឹកស្រាអញ្ចឹងណាហើយបងជូនីនៅក្នុងពេលនោះគាត់ក៏បានមកសួរថាហេតុអីបានជាអ៊ំមិនធ្វើការអញ្ចឹងប៉ារបស់កេរីហ្នឹងគាត់ក៏បាននិយាយថាអីមិនថាអញធ្វើការអញ្ចឹងអញធ្វើការងាយចង់ងាប់ហើយប៉ុន្តែជូនីគាត់ក៏បាននិយាយថាធ្វើការអាចឆ្កែអីអញឃើញឲ្យផឹកទៅស្រាសោះហ៎ពេលនោះហ្នឹងអ្នកទាំងពីរហ្នឹងក៏បានឆ្លោះគ្នាពេញនឹងឯងហើយលោកប៉ារបស់កេរីហ្នឹងគាត់ក៏បានដើរចេញពីកន្លែងមួយហ្នឹងទៅពេលល្ងាចឡើងបងចូគាត់ក៏បានបញ្ជូនកេរីជាមួយនឹងលោកប៉ារបស់កេរីត្រឡប់មកផ្ទះវិញហើយគាត់ក៏បានឲ្យលុយថ្លៃឈ្នួលទៅកាន់កេរីលក្ខណៈថាឲ្យទៅថ្លៃឈ្នួលកេរីណាលោកប៉ារបស់កេរីហ្នឹងគាត់មិនឲ្យលុយទេប៉ុន្តែនៅពេលដែលអ្នកទាំងពីរដើរចូលផ្ទះហ្នឹងបងចូដែលជាលោកប៉ារបស់កេរីហ្នឹងក៏បានវាយកេរីហើយក៏បាននិយាយថាកេរីហ្នឹង
ឺជាដើមហេតុធ្វើឲ្យគាត់ហ្នឹងអត់មានលុយហើយអត់មានការងារធ្វើមិនតែប៉ុណ្ណោះហ្នឹងក៏បានយកលុយកេរីទាំងអស់តែម្ដងចំណែកទូប្រុសរបស់យើងនៅក្នុងពេលហ្នឹងគាត់ក៏បានអង្គុយមើលប៉ុន្តែលោកប៉ារបស់កេរីហ្នឹងគាត់ក៏បានចំទៀលថាឲ្យយាយមើលរត់តែឯទៀតប្រកាសចង់ទៅណាមទៅទៅក្រោយមកទៀតអ្នកម៉ែរបស់កេរីហ្នឹងគាត់ក៏បានមកធ្វើការបិទលបួឲ្យកូនប្រុសរបស់គាត់ចំណែកទូប្រុសរបស់យើងនៅវិញនៅក្នុងពេលហ្នឹងគាត់ក៏បានត្រឡប់មកផ្ទះរបស់គាត់វិញហើយហើយនៅក្នុងផ្ទះរបស់គាត់ហ្នឹងក៏មានស្រីស្អាតម្នាក់នៅអង្គុយចាំគាត់ទៀតផងហើយនៅក្នុងពេលនោះគឺមានភ្លៀងធ្លាក់មកយ៉ាងខ្លាំងហើយឆ្កែរបស់បងសង្ហារបស់យើងហ្នឹងព្រោះមិនឈប់នោះទេអ្នកទាំងអស់គ្នាបងចូលទៅពេលដែលឃើញបែបហ្នឹងគាត់ក៏បានទាញកំភ្លើងម្ដងទៅបើកទ្វារមើលនៅពេលដែលគាត់បើកទ្វារមើលភ្លាមហ្នឹងគាត់ក៏បានឃើញកេរីហ្នឹងក៏ពោះឈរនៅខាងក្រៅនឹងឯងក្រោយមកគាត់ក៏បាននាំកេរីហ្នឹងចូលមកក្នុងផ្ទះរបស់គាត់ចាស់ស្អាតខុននេះនៅក្នុងពេលនោះក៏បានយកឈុតផ្សេងមួយទៀតហ្នឹងយកមកឲ្យកេរីហ្នឹងផ្លាស់ប្ដូរសិនទៅខ្លាចផ្លាស់សាយក្រោយមកកេរីហ្នឹងគាត់ក៏បាននិយាយថាគាត់សុំធ្វើការងារតទៀតហើយបងសង្ហារបស់យើងគាត់ក៏បានសួរថាឲ្យធ្វើកដាលភ្លៀងអីធ្វើអត់ចាកេរីហ្នឹងគាត់ក៏បាននិយាយថាធ្វើតាក៏បានដែរឲ្យទៅពួកឯងធ្វើដែរព្រោះអ្នកទាំងពីរហ្នឹងក៏បានយកព្រមឲ្យកេរីហ្នឹងធ្វើការបន្តទៀតទៅក្រោយមកទៀតអ្នកទាំងបីហ្នឹងគាត់ក៏បាននាំគ្នាបើកឡានមកដល់កន្លែងហាងមួយហើយទូប្រប់របស់យើងនៅក្នុងពេលនោះគាត់ក៏បានដើរចូលទៅក្នុងហាងទិញអីវ៉ាន់ទៅចំណែកចាស់ស្អាតរបស់យើងនៅក្នុងពេលនេះគាត់ក៏បានប្រាប់ទៅកាន់កេរីថាយើងមិនត្រូវចោះចាក់នឹងរឿងទាំងអស់នឹងឡើយបើមិនសិនជាមាននរណាវាយឯងឯងត្រូវបន្តដៃវិញហើយទូប្រប់ក៏បានបញ្ជូនកេរីទៅកាន់ផ្ទះរបស់គាត់វិញទៅក្រោយមកនៅពេលដែលគាត់ត្រឡប់មកដល់ផ្ទះវិញហើយនេះគាត់ដេកមិនលក់នៅទីនរណាគ្នាចាស់ស្អាតនៅពេលដែលឃើញបែបហ្នឹងគាត់ក៏បានចេញមកបានណាគឺត្រឡប់ទៅដូចជាកាលពីមុនអញ្ចឹងតែកាលពីមុនហ្នឹងទូប្រប់របស់យើងហ្នឹងគាត់ធ្លាប់ជាប់គុកណាអ្នកទាំងអស់គ្នាពីបទធ្វើការសម្លាប់មនុស្សអីផ្សេងផ្សេងហ្នឹងថ្ងៃស្អែកហ្នឹងអ្នកទាំងអស់គ្នាក៏បាននាំគ្នាមកជិះឡានកញ្ចាស់របស់ទូប្រុសយើងនឹងឯងដើម្បីទៅធ្វើការអញ្ចឹងណាហើយកេរីហ្នឹងគាត់ក៏បាននិយាយថាឲ្យឡានហ្នឹងពួកឯងលក់អត់ខ្ញុំពិតជាស្រឡាញ់ឡានរបស់ពួកឯងខ្លាំងមែនទែនចូលគាត់ក៏បាននិយាយថាមានអីក៏លក់តាតែលក់ក្នុងតម្លៃ900ដុល្លារហើយកេរីហ្នឹងគាត់ក៏បាននិយាយថាហ្នឹងឯងយ៉ាំខ្ញុំខំប្រឹងប្រែងធ្វើការរកលុយមកទិញឡានពួកឯងឲ្យបានហើយចំណាយលោកប៉ារបស់កេរីនេះវិញនៅក្នុងពេលនេះហ្នឹងគាត់ក៏បានទៅវាយបរិមម្នាក់ដើម្បីដណ្ដើមនៅរបស់ផឹកស៊ីអីចឹងណាហើយមិនតែប៉ុណ្ណោះក៏បានយករបស់ដែលមានតម្លៃនឹងចេញពីអបែបនេះនឹងទៀតផងហើយមកនិយាយអំពីទូប្របរបស់យើងនេះវិញហ្នឹងក្នុងពេលនេះគាត់ក៏បានមកអង្គុយផឹកស្រាកន្លែងមួយរបស់គាត់ទៀតហើយប៉ុន្តែនៅពេលដែលគាត់កំពុងតែអង្គុយផឹកហ្នឹងអបែបវាជាមួយនឹងគ្នារបស់គាត់ហ្នឹងក៏បានដើរចូលមកគឺក្នុងគុំនងមករករឿងទូប្របរបស់យើងណាប៉ុន្តែទូប្របរបស់យើងហ្នឹងមិនមែនជាមនុស្សកថាថាណាអ្នកទាំងអស់គ្នាគាត់ក៏បានចាត់ការទៅលើអបែបវានឹងតែម្ដងនៅពេលដែលគាត់បានចាត់ការហើយហ្នឹងគាត់ក៏បានប្រាប់ទៅកាន់ម្ចាស់ហាងហ្នឹងឲ្យតាកតងទៅកាន់ប៉ូលីសទៅបើមិនអញ្ចឹងទេប្រកបជាមានមនុស្សងាប់ជាជាមិនខានហើយក្រោយមកគាត់ក៏បានបើកឡានត្រឡប់មកផ្ទះវិញប៉ុន្តែនៅពេលដែលគាត់កំពុងតែបើកឡានត្រឡប់មកវិញហ្នឹងក៏ស្រាប់តែមានឡានប៉ូលីសហ្នឹងមកតាមឡានរបស់គាត់ហើយក៏បានប្រាប់ឲ្យគាត់ហ្នឹងចុះពីឡានមកកាត់មកនិយាយអំពីកេរីនេះវិញនៅក្នុងពេលនេះហ្នឹងគាត់ក៏បានត្រឡប់មកដល់ផ្ទះវិញហើយហើយលោកប៉ារបស់គាត់ហ្នឹងក៏បាននិយាយថាហេតុអីបានជាឯងទៅធ្វើការជាមួយណាមុខងាត់មកវិញទៀតហើយអញ្ចឹងក្រោយមកអ្នកទាំងពីរហ្នឹងក៏បានវាយគ្នាញ៉ែញ៉ៃពេញក្នុងបន្ទប់មួយហ្នឹងប៉ុន្តែកេរីហ្នឹងវាយមិនញ៉ែបែកចូលនៅទៅអ្នកទាំងអស់គ្នាដោយសារតែគាត់ក្មេងជាងអីអញ្ចឹងណាចំណែកបងសង្ហារបស់យើងនេះវិញនៅក្នុងពេលនេះហ្នឹងប៉ូលីសក៏បានដោះលែងគាត់ឲ្យមកដល់ផ្ទះវិញហើយហើយកេរីហ្នឹងគាត់ក៏បានមករកបងចូលហ្នឹងដល់ផ្ទះរបស់គាត់តែម្ដងហើយក៏បានសួររឿងរ៉ាវប្រវត្តិរបស់បងចូលរបស់យើងទៀតបងចូលនៅក្នុងពេលនេះហ្នឹងគាត់ក៏បាននិយាយថាគាត់ធ្លាប់ជាប់គុកហ្នឹងអស់រយៈពេល29ខែពីបទវាយប៉ូលីសណាមិនតែប៉ុណ្ណោះក៏បានសួរទៅកាន់កេរីថាតើឯងនៅចង់បានឡានហ្នឹងទៀតអត់ហើយកេរីហ្នឹងគាត់ក៏បាននិយាយថាមានអីពូខ្ញុំចង់បានតើពូសន្សំលុយតែបងចូលគាត់ក៏បាននិយាយថាមិនបាច់ចាំសន្សំទៀតទេឥឡូវយកកូនសោឡានទៅហើយទៅរកឆ្កែជាមួយពូដោយសារតែឆ្កែរបស់គាត់ហ្នឹងបានបាត់តាំងតែពីយប់មិញក្រោយមកកេរីហ្នឹងគាត់គឺជាអ្នកបើកបោឡានមួយគ្រឿងហ្នឹងហើយពួកគេក៏បានបើកឡានចេញមកដល់កន្លែងមួយទូប្រុសហ្នឹងគាត់ក៏បានមករៀនពីបទពិសោធន៍ជីវិតរបស់គាត់ទៅកាន់កេរីហើយមិនតែប៉ុណ្ណោះពួកគេទាំងពីរហ្នឹងក៏បានដើរសួរអ្នកភូមិពេញនឹងឯងថាមានបានឃើញឆ្កែរបស់គាត់អត់តែអ្នកភូមិទាំងអស់ហ្នឹងគ្មាននរណាបានឃើញឆ្កែរបស់ទូប្រុសយើងទេកេរីនៅក្នុងពេលនោះហ្នឹងគាត់ក៏បាននិយាយថាយើងត្រឡប់ទៅរកកន្លែងដែលវាបានបាត់ខ្លួននោះវិញទៅឯពូតែលោកវានៅកន្លែងហ្នឹងបន្តមកទៀតអ្នកទាំងពីរហ្នឹងក៏បានមករកកន្លែងមួយនឹងវិញហើយពេលនោះហ្នឹងក៏បានឃើញឆ្កែរបស់គាត់ដែលកំពុងតែអង្គុយរង់ចាំគាត់នៅកន្លែងដែលវាបានបាត់ខ្លួនហ្នឹងបន្តមកទូប្រុសរបស់យើងក៏បានជូនកេរីនោះមកផ្ទះរបស់គាត់វិញហើយក៏បាននិយាយថាអរគុណដែលតាមរកឆ្កែគាត់ហើយគាត់ក៏បានឲ្យដេកែមួយហ្នឹងទៅកាន់កេរីដើម្បីធ្វើជាការអរគុណអ៊ីចឹងណាក្រោយមកគាត់ក៏បានបើកឡានត្រឡប់ទៅផ្ទះវិញប៉ុន្តែនៅតាមផ្លូវហ្នឹងគាត់ក៏ចង់ជួបបារីហើយគាត់ក៏បាននឹកឃើញថាជួបបារីប្រកាសយកស្អីបើដេកែឲ្យកេរីបារីហ្នឹងហើយក្រោយមកទៀតហ្នឹងគាត់ក៏បានឃើញលោកពូចូលហ្នឹងដើរតាមផ្លូវពេលនោះហ្នឹងគាត់ក៏ឲ្យលោកពូចូលហ្នឹងឡើងទៅលើឡានរបស់គាត់ហើយក៏បានសួរថាមានដេកែអត់ក៏សុំជួបបារីតិចនៅពេលដែលគាត់កំពុងទៅជួបបារីនោះលោកពូចូលហ្នឹងគាត់ក៏បានសួរទៅកាន់លោកពូ
ូចូលរបស់យើងថាបងបងឯងមានបានឲ្យលុយអាការីហើយបងចូលរបស់យើងគាត់ក៏បាននិយាយថាគាត់អាចបានឲ្យទេហើយវាគឺជាមនុស្សឆ្លាតអាការីវាប្រហែលជាកំពុងសំលុយទិញឡានមួយនេះហើយប៉ុន្តែបងចូលហ្នឹងគាត់មិនគិតអញ្ចឹងនោះទេបងប្អូនទាំងអស់គ្នាគាត់ក៏បាននិយាយថាអាការីហ្នឹងគឺជាមនុស្សល្ងង់ហើយរួមទាំងឯងក៏ល្ងង់ដូចគ្នាបងចូលរបស់យើងនៅក្នុងពេលនោះហ្នឹងគាត់ក៏ទប់អារម្មណ៍លែងបានហើយគាត់ក៏បានទាញកក់អាវរបស់បងចូលហ្នឹងមកនិយាយថាបើសិនជាឯងហ៊ានប៉ះពាល់អាការីម្ដងទៀតអញប្រាប់ឲ្យហើយអញនឹងយកកស៊ូកង់ទាញផ្លោរបស់ឯងចងទៅក្រៅជាជាមិនខានហើយបងចូលនៅពេលដែលលឺសូរបែបនឹងព្រាមហ្នឹងគាត់ក៏បានភ័យខ្លាចមែនទែនគាត់ក៏បានបញ្ញាបញ្ញាចុះពីឡានមកវិញយ៉ាងលឿនថ្ងៃស្អែកឡើងអ្នកគ្រូគ្នានឹងក៏បានមកធ្វើការធម្មតាធម្មតាហើយពេលល្ងាចឡើងទូប្រុសរបស់យើងគាត់ក៏បានមកចូលក្នុងផ្ទះរបស់កេរីហើយក៏បានមកជួបជាមួយនឹងកេរីអញ្ចឹងណាហើយទូប្រុសគាត់ក៏បានសួរទៅកាន់កេរីថាអូយឯងធំម៉េចអូនណាមិនបានមកនៅតែផ្ទះដូចចម្រាមនេះអញ្ចឹងបើកេរីគាត់ក៏បាននិយាយប្រាប់ទៅកាន់បងសង្ហារបស់យើងថាគាត់ត្រូវធ្វើការមើលថែអ្នកម៉ែរបស់គាត់ជាមួយនឹងប្អូនស្រីរបស់គាត់ទូប្រុសរបស់យើងនឹងគាត់ក៏បានធ្វើការលើកដៃ Hello ទៅកាន់ប្អូនស្រីរបស់កេរីប៉ុន្តែនាងមិនបាននិយាយតបមកវិញសូម្បីតែមួយម៉ាត់ហើយកេរីនៅក្នុងពេលនោះនឹងគាត់ក៏បាននិយាយថានាងលែងនិយាយមករយៈពេលមកហើយហើយប្រហែលជា 3-4 ឆ្នាំហើយហើយមិនដឹងថាកើតរោគស្អីទេបានលែងចេះនិយាយអស់លីងចឹងមិនតែប៉ុណ្ណោះនៅក្នុងពេលនោះកេរីរបស់យើងគាត់សំលុយបានទិញឡានរបស់ទូប្រុសយើងហើយពេលនោះនឹងទូប្រុសរបស់យើងគាត់ក៏បាននាំកេរីនឹងទៅកាន់កន្លែងលក់ឡានមួយកន្លែងហើយគាត់នឹងក៏បានធ្វើការទិញឡានមួយគ្រឿងទៀតដល់ឲ្យឡានចាស់របស់គាត់នឹងទៅកាន់កេរីដែលមិនយកលុយថ្លៃឡាននឹងសូម្បីតែ100កេរីនៅពេលដែលឃើញបែបហ្នឹងគាត់ពិតជាសប្បាយចិត្តខ្លាំងមែនទែនក្រោយមកទូប្រុសរបស់យើងនឹងគាត់ក៏បានបើកឡានថ្មីរបស់គាត់ត្រឡប់មកផ្ទះវិញប៉ុន្តែរំពេចនោះនឹងក៏មានឡានប៉លីសមួយនឹងបើកតាមឡានទូប្រុសរបស់យើងមកទៀតហើយហើយក៏បញ្ជាឲ្យទូប្រុសរបស់យើងនឹងឈប់ឡានភ្លាមទៅចំណែកទូប្រុសរបស់យើងនៅក្នុងពេលនោះដោយសារតែគាត់គិតថាគាត់គ្មានកំហុសអីផងហ្នឹងគាត់មិនព្រមឈប់ឡាននោះទេប៉ុន្តែប៉លីសប្រកាសយកនឹងតាមគាត់ស្អិតដូចជាស្គាល់តាំងណាអញ្ចឹងហើយចូលនៅក្នុងពេលនោះគាត់ទ្រាំលេងបានគាត់ក៏បានចុះពីឡានរបស់គាត់ទៅច្បាច់កអប៉ែកប៉លីសម្នាក់ហ្នឹងហើយក៏បានវាយទៅលើអប៉ែកប៉លីសម្នាក់ហ្នឹងប្រហែលដៃផងដែរហើយក៏បានសួរទៅកាន់ប៉ែកហ្នឹងថាអូចបងចង់បាញ់ខ្ញុំមែនអូចបាញ់មកឡើយហ្នឹងតែបងប៉លីសហ្នឹងគាត់ក៏បាននិយាយថាអឺបាច់បិចបោះខ្ញុំខ្លាចដាច់ផ្លោក្រោយមកបងចូលរបស់យើងគាត់ក៏បានដើរត្រឡប់មកឡានរបស់គាត់បើកចេញពីកន្លែងមួយហ្នឹងទៅហើយប៉លីសម្នាក់ហ្នឹងមិនហ៊ានធ្វើអីបងចូលយើងនោះទេតែនៅពេលដែលទូប្រុសរបស់យើងគាត់បើកឡានមកដល់កន្លែងផ្ទះរបស់គាត់ហ្នឹងគាត់ក៏បានជួបជាមួយនឹងលោកអត្តកាតែម្ដងដែលលោកអត្តកាហ្នឹងមកចាំគាត់ឡើងយូរហើយហើយនៅពេលដែលអ្នកទាំងពីរបានចូលមកដល់ក្នុងផ្ទះលោកអត្តកាហ្នឹងគាត់ក៏បានសួរទៅកាន់ទូប្រុសរបស់យើងថាហេតុអីបានជាមិនចេះទប់អារម្មណ៍ខ្លួនឯងសោះអញ្ចឹងបើចូលចិត្តទៅវាយគេវាយឯងអញ្ចឹងចង់ចាប់គោកម្ដងទៀតមែនហើយបងប៉លីសហ្នឹងគាត់ក៏បាននិយាយថែមទៀតថាកាលពីមុនខ្ញុំក៏ធ្លាប់ដូចជាឯងអញ្ចឹងដែរព្រោះមានអណារៀងកាងតិចហ្នឹងវាយខ្ទប់គេអញ្ចឹងឡើយហ្នឹងប៉ុន្តែឥឡូវហ្នឹងគឺស្លូតដូចជាអេដមីនប៉ែនអញ្ចឹងចង់គេជេរចង់គេថាមិនក៏មិនហ៊ានតគេដែរព្រោះតែនិយាយចប់បងប៉លីសហ្នឹងគាត់ក៏បានត្រឡប់ទៅកន្លែងប៉ោះរបស់គាត់វិញទៅរួចពេលយប់ឡើងហ្នឹងកេរីហ្នឹងគាត់ក៏បានមករកលោកពូចូលរបស់យើងដោយមុខរបស់កេរីហ្នឹងមើលទៅដូចជាត្រូវគេវាយអញ្ចឹងហើយកេរីនៅក្នុងពេលនោះគឺពិតជាឈឺចាប់ខ្លាំងមែនទែនគាត់ក៏បាននិយាយប្រាប់ទៅកាន់បងចូលរបស់យើងថាលោកប៉ារបស់គាត់ហ្នឹងគឺជាអ្នកធ្វើបាបគាត់ហើយឡានមួយហ្នឹងគាត់បានយកទៅលក់បាត់ហើយហើយបងចូលនៅពេលលឺសូរបែបហ្នឹងគាត់ក៏បាននិយាយថាអូនឯងមិនបាច់ចាំធ្វើអីទេនៅចាំពូនៅហ្នឹងហើយចាំពូទៅនាំម៉ាក់នឹងប្អូនស្រីរបស់អូនឯងហ្នឹងយកមកកន្លែងហ្នឹងតែកេរីហ្នឹងគាត់ក៏បាននិយាយថាលោកប៉ារបស់ខ្ញុំបានយកប្អូនស្រីរបស់ខ្ញុំទៅជាមួយដែរហើយចូលគាត់ក៏បានសួរទៅកាន់កេរីថាតើគាត់យកប្អូនស្រីរបស់អូនឯងទៅណាតែកេរីហ្នឹងគាត់មិនព្រមនិយាយនោះទេគាត់បានសុំខ្ចីឡានពីបងសង្ហារបស់យើងដើម្បីទៅចាត់ការលោកប៉ារបស់គាត់ហ្នឹងឯងចូលគាត់ក៏បានប្រាប់ឲ្យកេរីទៅចាំគាត់នៅក្រៅផ្លេតទៅហើយចូលនៅក្នុងពេលនោះគាត់ក៏បានទៅយកកំភ្លើងរបស់គាត់យកមកចំណែកប្អូនស្រីរបស់កេរីនេះវិញក្នុងពេលនេះហ្នឹងក៏ត្រូវបានលោកប៉ារបស់នាងហ្នឹងដឹកមកដល់កន្លែងមួយហើយមិនយូរប៉ុន្មានហ្នឹងពួកអវីលហ្នឹងក៏បានមកដល់ហើយកាន់តែមកដល់ព្រៀមហ្នឹងក៏បានឲ្យលុយមួយចំនួនទៅកាន់អប៉ែកចូលហ្នឹងតាមពិតទៅហ្នឹងអប៉ែកចូលហ្នឹងបានយកកូនស្រីរបស់ខ្លួនឯងយកមកលក់ឲ្យពួកអស់ហ្នឹងអញ្ចឹងណាហើយបងចូលយើងនៅក្នុងពេលនោះហ្នឹងក៏បានចាត់ការទៅលើពួកអវីលអស់ហើយកេរីគាត់ក៏បានបញ្ញាបញ្ញាទៅជួយប្អូនស្រីរបស់គាត់បើកឡានចេញពីកន្លែងមួយហ្នឹងទៅក្រោយមកទៀតហ្នឹងបងចូលហ្នឹងគាត់ក៏ប្រុងមកចាត់ការជាមួយនឹងលោកប៉ារបស់កេរីតែលោកប៉ារបស់កេរីនៅក្នុងពេលនោះហ្នឹងគាត់ក៏បានសម្រេចចិត្តហក់ទៅលើស្ពានទៅខាងក្រោមបាក់កងាប់ទៅហើយមើលទៅសភាពបងចូលរបស់យើងនៅក្នុងពេលនេះហ្នឹងគឺពិតជាវេទនាខ្លាំងមែនទែនដោយសារតែគាត់ហ្នឹងក៏ត្រូវបានពួកអាវីលហ្នឹងបានបាញ់ត្រូវប្រមាណគ្រាប់ដែរហើយមួយសន្ទុះក្រោយមកក៏មានប៉លីសមកយ៉ាងច្រើនកេរីនៅក្នុងពេលនោះក៏បានបញ្ញាបញ្ញាមកជួបជាមួយនឹងលោកពូចូលនៅពេលដែលឃើញលោកពូចូលរបស់គាត់កំពុងតែត្រូវរបួសធ្ងន់បែបហ្នឹងគាត់ក៏បាននិយាយថាខ្ញុំអរគុណឯពូដែលបានជួយខ្ញុំហើយចូលក៏បានសួរទៅកាន់កេរីថាអត់មានកើតអីណែអត់កើតអីទេពូគាត់តែរៀងញោផ្លោកមួយសន្ទុះក្រោយមកហ្នឹងបងចូលរបស់យើងគាត់ក៏បានស្លាប់ទៅហើយជាច្រើនថ្ងៃក្រោយមកទៀតហ្នឹងកេរីហ្នឹងគាត់ក៏បានទៅយល់កាយរបស់ទូប្រុសយើងហ្នឹងមកនៅជាមួយគាត់ដែរហើយគាត់ក៏បានច
ចាប់ផ្ដើមធ្វើការងារថ្មីមួយទៀតហើយដែលការងារលើកនេះហ្នឹងគឺជាការដាំដើមឈើវិញម្ដងរួចកាលពីមុនហ្នឹងគឺជាអ្នកកាត់ដើមឈើក៏ប៉ុន្តែឥឡូវមកដាំដើមឈើវិញហើយដែលមេការថ្មីហ្នឹងគឺបានស្គាល់គ្នាជាមួយនឹងបងចូលរបស់យើងកាលពីមុនហើយគាត់ក៏បាននិយាយប្រាប់ទៅកាន់កេរីថាបងចូលគាត់គឺជាមនុស្សដែលល្អខ្លាំងមែនទែនតែងតែជួយយកអាសាដល់អ្នកដទៃជានិច្ចហ្នឹងរួចសាររឿងរបស់យើងគឺចាប់តែប៉ុណ្ណឹងឯងអ្នកទាំងអស់គ្នាហើយជាចុងក្រោយអេមីក៏សំខាន់តែភេទោចំពោះពាក្យពេចន៍ដែលលើសលួសដោយប្រការណាមួយមិនសមរម្យក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាអធិស្ឋានដោយអេមីផងហើយបើសិនជាជួយចាត់កុំភ្លេចជួយចុច Like Subscribe ដាក់សញ្ញាកណ្ដឹងឲ្យអេមីម្នាក់មួយផងចុងក្រោយក៏សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ